បាទទូតនិជនយើងវិលមកជួបគ្នាបន្តទៀតបាទសានេះមកខ្ញុំជឿនណាស់នឹងណានៃទេជឿនមែនតើហើយក៏អរគុណដែរចំពោះបងប្អូនដែលកំពុងតែទស្សនាទូទោះហងមីហើយបន្តជូនសារមកខ្ញុំជូនពរឆ្នាំថ្មីបាទឆ្នាំថ្មីឲ្យខ្ញុំមានពុនថ្មីចាយោធំធៅណាបាយបាយធ្វើវល់អត់ទេតិចមើលអត់ហ៊ាននេះអៀនហ៊ានយោបាទហើយខ្ញុំក៏ជូនពរចំពោះប្រិមិត្តដែលកំពុងតែទស្សនាក៏ដូចជាជូនពរសម្រាប់ប្រជាពលរដ្ឋខ្មែររបស់យើងទាំងក្នុងនិងក្រៅប្រទេសណាបានសុខគភាពនឹងជាបឋមជាដំបូងនឹងគឺសុខភាពមុនគេគឺល្អចាបាទបន្ទាប់ពីសុខភាពល្អហើយណាការងារធ្វើអ្វីត្រូវបានសម្រេចបាទឲ្យបានជោគជ័យគ្រប់ភារកិច្ចបងប្រាថ្នាចង់បានអីបានដូចបំណងចាតែហ្នឹងវាសរុបណាកាលណាបើសិនជាបងប្រាថ្នាចង់បានអីបានដូចបំណងចង់បាន1 1 2 2 3 3 4 4 5 5ចែកកាត ATM អឺចង់បានអាហ្នឹងតែកាលណាគេជូនពោឲ្យជូនពោបានជោគជ័យទាំងអស់មិនអញ្ចឹងចាបើជោគជ័យទាំងអស់អញ្ចឹងទៅរាប់ចាប់តាំងពីស្រីញីហ្នឹងចាអើយបាទតែកុំភ្លេចណាថ្ងៃសុកហ្នឹងគឺកម្មវិធី Got Talent បាទ Got Talent អញ្ជើញទៅទស្សនានៅផ្សារ Eon បាទផ្សារ Eon Mall អញ្ចឹងទៅទស្សនាទៅកម្មវិធីផ្លែកយ៉ាងម៉េចអីហ្នឹងគឺថ្ងៃសុកហ្នឹងហើយចាបាទល្ងាចថ្ងៃសុកហ្នឹងអញ្ជើញចូលរួមមើលទស្សនាចប់ចូលឆ្នាំសកលហើយឆ្លងចូលបើតែតាន់ផុតទេណាចាចាបាទនៅស្អែកបន្តទៀតមួយអាទិត្យហ្នឹងពួកអ្នកដំណើរកំសាន្តគាត់ចេញទៅតាមខេត្តទៀតនោះសុកសៅអាទិត្យបាទអញ្ចឹងអញ្ជើញទៅចុះតម្លៃសំបុត្រ20,000 រៀលបាទតែយើងនិយាយឲ្យខ្លីឯងកុំឲ្យ20,000 រៀលមកទៅថ្លៃអញ្ចឹងយើងនិយាយថា5ដុល្លារនិយាយចឹងវិញឲ្យនិយាយខ្លី5ដុល្លារបាទយើងអញ្ជើញចូលទស្សនាថាតើខ្មែរយើងប៉ិនប្រសពយ៉ាងម៉េចខ្លះនេះតម្លៃមកនេះតម្លៃបាទបាទអូខេបាទអញ្ចឹងអញ្ជើញណាថ្ងៃសុកម៉ោង8ចាប់ផ្ដើមហើយចា8គត់បាទនៅផ្សារទំនើប Eon បាទតោះយើងងាកមកមើលរឿងយើងឯនេះវិញខ្ញុំទទួលបានសារមួយបងអូនប្រុសនេះខ្ញុំអត់ដឹងថានៅណាទេបងអូនប្រុសនេះជម្រាបសួរលោកពូរទ្ធីជួយក្មួយផងក្មួយអាយុ15ឆ្នាំចា៎ពូគ្រួសារខ្ញុំក្រណាស់លំបាកណាស់ខ្ញុំចង់រៀនគេចង់ចេះគេខ្ញុំអាយុ15ឆ្នាំតែខ្ញុំអត់មានលទ្ធភាពក្នុងការទៅរៀនតើពូមានស្គាល់អង្គការណាមណ្ឌលណាដែលយកក្មេងកំព្រាទៅនៅកន្លែងនោះទេពូខ្ញុំចង់ទៅនៅមណ្ឌលកុមារកំព្រានឹងដើម្បីរៀនបងប្រុសបងផ្ញើសារមកពូចង់សិក្សាប៉ុន្តែបងអត់ដឹងថាបងនៅខេត្តណាបងប្រុសខ្ញុំវាអាយុកាលវា15ឆ្នាំហើយតែគ្នាចង់រៀនណាតែវាក្រពេកកំព្រាទៀតផងនេះពួកគាត់ថាខ្ញុំអាយុ15ឆ្នាំហើយតែគេតើគេទទួលបងអត់ចង់ទៅរៀនព្រោះខ្ញុំខានរៀនមួយឆ្នាំហើយព្រោះតែគ្រួសារលំបាកពេកឥឡូវនេះបើពូមានលទ្ធភាពជួយក្មួយផងក្មួយចង់ទៅនៅអង្គការកុមារកំព្រាដើម្បីបានរៀនឥឡូវបងបើសិនជាបងបានផ្ញើសារមកពូចឹងហើយបងប្រាប់លេខទូរស័ព្ទមកពូពូនឹងទូអត់មានអូនេះលេខទូរស័ព្ទនេះមែនតែនេះពូសុតហ្មងវិញថ្ងៃនឹងទៅភ្នែកភ្នែកវាមកពីភ្នែកវាព្រិលហើយឥឡូវនឹងមើលតួអ្នកខ្សរក្នុងខ្សានេះមើលចង់ព្រិលហើយបើថាឃើញស្អីស្អាតទៅមើលទៅអុយស្រឡះចែដល់ហ្មងហើយចឹងយើងទូរស័ព្ទទៅលេខហ្នឹងវិញណាបាទបងអូននឹងនៅខេត្តណាបងអូនណា
ចាំប្រាប់ពូថែមមកចាំពូជួយបងអូនឲ្យទៅនៅអង្គការកុមារកំព្រាដែលបងអូនគ្មានលទ្ធភាពប៉ុន្តែបងអូនមានចិត្តចង់រៀនចាចាបាទពូអត់ជួយនរណាដែលខ្ជិលទេចាបើបងអូននៅទីនោះខ្ជិលអត់ធ្វើការងារអីចង់ចង់តែមកធ្វើការឲ្យមានឲ្យបានឲ្យសង្ហាឲ្យហឺហាពូអត់ធ្វើការអញ្ចឹងឯងហើយបងអូនចេះតស៊ូណាបើអត់ចេះតស៊ូមិនដឹងពីការរស់នៅក្នុងជីវិតបានជោគជ័យយ៉ាងម៉េចឯងឥឡូវបងអូនជួបលំបាកអញ្ចឹងបងអូនបានផ្ញើពូមកពូហើយឥឡូវប្រាប់ខេត្តណាភូមិណាមកឲ្យពូដឹងបាទតោះឥឡូវសិលាជើញឯងខ្ញុំទៅជំនួយសិនចាចាចាបាទម្សិលមិញនេះមានអ្នករស់នៅប្រទេសញូហ្សេឡង់ចាបាទអូនប្រុសម្នាក់គាត់នៅឯញូហ្សេឡង់ហ្នឹងគាត់ថាគុំឲ្យតែមកលេងស្រុកខ្មែរហ្នឹងគឺដឹងថាមកជួបលោកវិធីនៅហងមាសហ្នឹងហ្មងហើយជួបហ្នឹងមានអីទេមានជាអីឲ្យឯងឲ្យតែលុយសម្រាប់ជាជំនួយមនុស្សធម៌ណានេះនេះបងប្រុសគាត់ថានៅនៅញូហ្សេឡង់គាត់ហ្នឹងបាទជាចំនួននោះយកនោះពួកអង្គុយឈរចិត្តខ្ញុំពួករាប់លុយនោះហ្នឹងអញ្ចឹងបាទហ្នឹងហើយហ្នឹងគាត់គាត់ចំណាស់លោករធិរដែរហើយគាត់ប្អូនអើប្អូនខ្ញុំគាត់អាយុ30ជាងហ្នឹងបាទ32ហ្នឹងអូតែគាត់អត់សក់ទៅលេងចំណាស់ទៅជាក់ផងអីផងគាត់ថាទៅជាក់ពេកទៅសក់ចិត្តទៅជ្រុះខាងមុខហ្នឹងតាអឺចា៎នេះដែរប្អូនមកហើយរួចហើយបានជួយឧបត្ថម្ភសម្រាប់ឲ្យហងមាសហ្នឹងទិញសម្ភារៈអីក៏ទិញទៅជូន500ដុល្លារបាទសម្រាប់ជួយទៅអ្នកក្រីក្រអញ្ចឹងអាទិត្យនេះទៅនោះទៀតទៅកុមារកំព្រាទៀតព្រោះដោយសារអ្នកបរាំងមកហើយតកៅខ្ញុំបញ្ជូនជំនួយទៅទេឲ្យទៅ5កសានៅក្នុងកំពង់ឆ្នាំងក៏ត្រូវបញ្ជូនជំនួយទៅដែរបាទអញ្ចឹងនេះអ្នកនៅញូហ្សេឡង់ហើយគាត់ថាមើលតាហងមាសហ្នឹងបាទលោកជីមនួនបាទជីមនួននឹងភរិយារបស់គាត់ទាំងអស់គាត់ទៅចិត្តជាងហ្នឹងអូយូរហ្នឹងបាទគាត់ទៅតាំងជាមួយម្ដាយឪពុកគាត់បាត់គាត់ទៅប្រទេសគេយូរគាត់នៅតាអាសូស្រុកកំណើតរបស់គាត់គាត់ស្រឡាញ់កូនខ្មែរអញ្ចឹងគាត់មកយកប្រពន្ធនៅខេត្តកដាលអញ្ចឹងហ៎គាត់យកប្រពន្ធនៅខេត្តកដាលយកទៅបាត់តែនៅអីមែនយកទៅបាត់ទេមែនយកទៅកវត្តចោលតែកាលណាយកទៅបាត់បានន័យថាយកគេទៅកវត្តចោលតែគាត់ការយកហើយការយកហើយអឺគាត់ទឹមការដែរអញ្ចឹងបាទគាត់ទឹមការដែរទេហើយឥឡូវគាត់មកប្រហែលថ្ងៃហើយអញ្ចឹងគាត់ចិត្តទៅវិញហើយបាទអរគុណហើយបងជីមនួននិងក្រុមគ្រូសាដែលបានយកជំនួយមនុស្សធម៌សម្រាប់មកតាមរយៈហងមាសនេះបាទ500ដុល្លារចា៎បាទ500ដុល្លារបាទហើយម្សិលមិញនេះក៏មានបងស្រីម្នាក់អីម្នាក់បងស្រីបងប្រុសពីអ្នកប្តីប្រពន្ធនឹងគាត់មកដល់ស្ថានីយ៍ដែរមកដល់ស្ថានីយ៍ដែរនឹងគឺគាត់ឲ្យលុយសម្រាប់ទៅឲ្យបងស្រីម្នាក់ដែលថាកូនពីរអ្នកដែលពីងផងដាក់ច िवा ផងនៅទលីបទីចាចាបាទនៅទលីបទីហើយគាត់ឲ្យលុយឲ្យខ្ញុំយកទៅឲ្យគាត់នឹងគាត់ឃើញមើលទៅវាអណិតពេកហើយគាត់ពិការផងគាត់ឧបត្ថម្ភបងលោកបងអូខេថៃជាលោកបងថៃជានិងភរិយារបស់គាត់នៅម្ដុំលូ5សង្កាត់ស្ទឹងមានជ័យគាត់មានហាងកាហ្វេមួយហាងកាហ្វេនេះដាក់ឈ្មោះថាដារុងរឿងចាកាហ្វេដារុងរឿងចាកាហ្វេដារុងរឿងកាហ្វេដាបាទកាហ្វេដាដារុងរឿងកាហ្វេដាកាហ្វេតកចាវាសាវៀតណាមដាកាហ្វេដាកាហ្វេតកមែនគាត់ឈ្មោះដាហើយងរុងរឿងហ្នឹងចង់និយាយថាឈ្មោះហាងគេអញ្ចឹងតែយើងបកប្រែអើយើងអ្នកបកប្រែកាហ្វេដារុងរឿងចេះនេះចេះ10ភាសាហ្នឹងមិនធម្មតាទេចេះម៉ាត់ពីម៉ាត់ភាសានេះម៉ាត់ភាសានោះម៉ាត់សរុបទៅ10តែដល់ពេលសរុបស្ដាប់ទាំងអស់ទៅដាប់អត់យល់តែវាទៅតែមានភាសាណាដែលត្រូវច្បាស់ហើយមែនជានេះទេបាទហើយគាត់ជូន150,000រៀលបាទជូន150,000រៀលអរគុណហើយបងប្រុសបងស្រីពីអ្នកប្តីប្រពន្ធមកដល់ស្ថានីយ៍គាត់ថាដើររកស្ថានីយ៍មកឃើញបាទនៅភូមិនេះស្ថានីយ៍យើងរបស់អង្កាញ់របស់អង្កាញ់ខ្ញុំចង់ផ្លេចភូមិនេះរបស់អង្កាញ់សង្កាត់សង្កាត់ព្រែកឯងខណ្ឌច្បារអំពៅចា៎បាទផ្លូវចូល
ក្រុមហ៊ុនរោងចក្រ Tiger Tiger ចាតិចដូចថានៅចិត្តនឹងថាក្រុមហ៊ុន Tiger របស់ខ្ញុំហើយនឹងម្នាក់ទៀតគាត់ឧបត្ថម្ភដែរមកជួយតាមរយៈបងប្រុសបងស្រីហ្នឹងគឺម៉ាក់សៃណាចាម៉ាក់សៃណាលក់ចាប់ហួយនៅលូ5នឹងដែរចាបាទជូន50000រៀលសរុបទាំងអស់200000រៀលសម្រាប់បងស្រីដែលមានកូន2នាក់ដែរនៅខាងតលេបាទីហើយបងស្រីដើម្បីកុំអោយពិបាកយកចាំខ្ញុំផ្ញើតាមវិងទៅអោយណាចាំបើកចាំខ្ញុំទេទៅចាំគាត់លេខកូនទៅខ្ញុំជូន200000នេះទៅបងស្រីណាយកទៅហើយកូននឹងឈប់ដាក់ពីងតទៅទៀតហើយឈប់ដាក់ជីវៈវាតទៅទៀតបាទដាក់តែក្នុងសណាញ់នឹងបានចាចាសណាញ់ទៅបាទហើយក្នុងសណាញ់ហើយត្រូវឲ្យបោះឲ្យស្អាតក្នុងនឹងឃើញលូមានអីវាចាស៊ីទៅស៊ីទៅពុលបាទហ្នឹងហើយចាំខ្ញុំបញ្ជូនតាមវិងទៅបាទពេលវេលាយើងដូចជាដល់ដែរបាទដល់ហើយចាឥឡូវបើយើងដល់ក៏ទៅជាដាក់ព័ត៌មានទៀតទៅក៏វាមិនសមណាស់ហើយចែកគ្នាបន្តិចចេះអ្នកនៅអាមេរិកអ្នកនៅបារាំងដែលបានសួរខ្ញុំមកថាលោកវិធីតើខ្ញុំអាចទៅចែកជំនួយសម្រាប់ខ្ញុំជឿរឹសតែយាយណាចាស់ចាស់យកមកជួសិតតែចាស់ចាស់ហ្នឹងហ្មងហើយលោកតូនីនៅអាមេរិកហ្នឹងគាត់ឲ្យជាអ្នកពីលុតដ៏ពិសេសនៅសហរដ្ឋអាមេរិកបាទខ្មែរយើងនេះតែបានคลายខ្លួនជាពីលុតយន្តហោះដ៏ពិសេសមួយគាត់អ្នកគ្រប់គ្រងនៅតំបន់លើពិភពលោកហ្នឹងមកបាទគាត់ត្រួតពិនិត្យបាទលោកតូនីបាទអញ្ចឹងគាត់អប់ឲ្យគាត់ថានឹងរកឆ្នាំខែអេបែបថាហ្នឹងឆ្នាំក្រោយឆ្នាំហ្នឹងអូចិត្តមកអញ្ចឹងទៀតឆ្នាំក្រោយខែ12ខែ12 2015ហ្នឹងតែមុនពេលគាត់មកគាត់ថាឧបត្ថម្ភមិនឧបត្ថម្ភគាត់ចូលបុណ្យមួយម៉ែខ្ញុំចា$100អរគុណលោកតូនីហើយតាក់តងនឹងម្សិលមិញទៀតបងស្រីគាត់នៅសហរដ្ឋអាមេរិកគាត់មកលេងស្រុកខ្មែរហ្នឹងគាត់បានទូរស័ព្ទមកខ្ញុំហើយថាថ្ងៃអាទិត្យនេះទៅចែកជំនួយក្រីក្រដូចជាមួយខ្ញុំដែរហើយឥឡូវគាត់ទិញអង្គរគាត់ទិញអង្គរដើម្បីដឹកយកមកស្ថានីយ៍នៅថ្ងៃហ្នឹងហ្នឹងបាទអត់ទាន់ឃើញមុខគាត់ទេជួបតាមទូរស័ព្ទទេតែចាំថ្ងៃដែលទៅចែកជំនួយហ្នឹងបានទៅទាំងអស់គ្នាបាទគាត់ថាបើលោករិទ្ធីទៅបានខ្ញុំទៅតែបើថាទៅតំណាងគាត់អត់ទៅទេគាត់ថាខ្លាចអត់កក់ក្រៅបាទដូចខ្ញុំហ្នឹងមានភួយជាមអញ្ចឹងមានភួយរោមជាមអញ្ចឹងអរិយដោយសារតែគាត់ថាចង់ទៅតើអស់នេះគាត់ថាគាត់មើលនៅសហរដ្ឋអាមេរិកហ៎មើលមើលហើយអត់បាយអត់ទឹកទើបចប់អញ្ចឹងចាបាទគាត់ចូលចិត្តមើលព័ត៌មានខ្ញុំថាថ្ងៃក្រោយចេះទៅបងបាយបណ្ដើយើងដាក់នៅមុខចឹងទៅបណ្ដើមើលបណ្ដើគាត់ថាខ្លាចសើចឆ្លក់បាយចាបាទអរគុណតាអ្នកជនឡើយនេះដោយសារពេលលាដល់ម៉ោងទៅហើយចែកសើចសើចចែកហ្នឹងយូរយូរទៅយូរតែខ្លួនឯងហ្នឹងចាបាទដោយសារតែពេលលាដល់ទីបញ្ចប់ហើយតាអ្នកជនយើងចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀតអញ្ចឹងសម្រាប់ខ្ញុំជាមួយនឹងសេឡារួមជាមួយនឹងក្រុមការងារទាំងអស់សូមជម្រាបលាហើយក៏អរគុណចំពោះដៃគូពាណិជ្ជកម្មដែលតែងតែគាំទ្រកម្មវិធីព័ត៌មានរហូតមកបន្ទុលពេលនេះហើយនឹងអរគុណចំពោះប្រជាពលរដ្ឋរបស់យើងទាំងក្នុងនិងក្រៅប្រទេសដែលតែងតែផ្ដល់នូវជំនួយមូលដ្ឋាននិងគាំទ្រចំពោះកម្មវិធីរបស់ហងមាសសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែក